listening to Radio Free Asia. The following program is in Khmer. Nǐ jī kān bì tì sài bù qiú a zì sèi. Nǐ jī kān bì tì sài rú bā bù qiú a zì sèi jiē piā sà khmer. បាទ you are Cesarai សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទខ្សែទល់ពីរដ្ឋធានី Washington ជាបាទជនចិនវត្តសូមជម្រាបសួរលោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់រាត្រីថ្ងៃអង្គារ11កើតខែមករាឆ្នាំចសុរិទ្ធស័កពុទ្ធសករាជ2562ដែលត្រូវនៅថ្ងៃទី18ខែធ្នូគ្រិស្តសករាជ2018បាទជាដំបូងនេះខ្ញុំបាទសូមជូនព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចអះអាងថាមេដឹកនាំរបស់ខ្លួនមិនមែនចិត្តជាទេវទត្តមាត់ជាទេវតានោះឡើយស្ថានទូតរុស្ស៊ីមិនទទួលយកញត្តិសូមអន្តរាគមន៍ដោះលែងលោករដ្ឋមន្ត្រីគណៈបកប្រជាជនកម្ពុជាធ្វើមហាសន្និបាតបកប្រចាំឆ្នាំមិនអនុញ្ញាតឲ្យអ្នកសារព័ត៌មានចូលរួមទេរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនចាត់បុតស៊ូមជួនព័ត៌មានទាំងនេះពិសាបាទលោកនេះនឹងជាទីមេត្រីគណៈបកកណ្ដាលអំណាចបានចាប់ផ្ដើមបើកមហាសន្និបាតប្រចាំឆ្នាំរបស់ខ្លួននៅថ្ងៃទី18ខែធ្នូនេះមហាសន្និបាតនេះមិនត្រូវបានផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook របស់មេដឹកនាំកម្ពុជានិងមិនអនុញ្ញាតឲ្យអ្នកសារព័ត៌មានចូលយកព័ត៌មានឡើយអ្នកវិភាគយល់ថាមហាសន្និបាតលើកនេះក៏ទំនងជាមិនខុសពីលើកមុនប៉ុន្មានដែរគឺនឹងបញ្ចូលសមាភិបថ្មីថ្មីដូចជាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងក្រុមកូនមេដឹកនាំបកនេះបញ្ចូលជាសមាជិកបកថ្មីបន្ថែមទៀតដើម្បីពង្រឹងអំណាចក្រុមបករបស់ខ្លួនពីរដ្ឋធានី Washington លោកវ៉ែនសាមេតមានសេចក្តីរាយការណ៍ព័ត៌មាននេះថ្មីបើមហាសន្និបាតគណៈបកប្រជាជនកម្ពុជាមិនមានការផ្សព្វផ្សាយជាសាធារណៈក៏ប្រព័ន្ធឃោសនាស្និទ្ធនឹងរបបក្រុងភ្នំពេញ Fresh New បានស្រង់សម្ដីប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជាលោកហេងសំរិនចុះផ្សាយថាបានកើនរំលឹកឲ្យសមាជិកសមាជិកាបកទាំងអស់មិនត្រូវភ្លេចខ្លួនឬស្កប់ស្កល់នឹងជ័យជំនះដែលបានមកពីការរៀបចំបោះឆ្នោតកាលពីថ្ងៃទី29កក្កដាឡើយព្រោះគ្រប់សមរភូមិភេរកិច្ចសុទ្ធតែមានបញ្ហាប្រឈមឬយថាហេតុនៃហានិភ័យអាចកើតឡើងគ្រប់ពេលសន្និបាតគណៈកម្មាធិការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាបានចាប់ផ្ដើមនៅព្រឹកថ្ងៃទី18រហូតដល់ថ្ងៃទី20ខែធ្នូនៅមជ្ឈមណ្ឌលកោះពេជ្រដែលដឹកនាំដោយប្រធានគណៈបកគឺលោកហ៊ុនសែនលោកហ៊ុនសែនសរសេរក្នុង Facebook របស់លោកថាកិច្ចប្រជុំសន្និបាតលើកនេះមានការចូលរួមពីថ្នាក់ដឹកនាំសមាជិកគណៈកម្មាធិការកណ្ដាលនិងថ្នាក់ដឹកនាំមិនមែនជាសមាជិកគណៈកម្មាធិការកណ្ដាលសរុបជាង 1,000 នាក់ហើយនេះជាសន្និបាតដែលរៀបចំឡើងជាទៀងទាត់ដើម្បីបូកសរុបលទ្ធផលការងារនយោបាយនាពេលកន្លងមកនិងដើម្បីកំណត់ទិសដៅនយោបាយសម្រាប់ពេលខាងមុខលោកហ៊ុនសែនបន្តថាសន្និបាតបកបានពិភាក្សាត្រួតពិនិត្យការងារបច្ចុប្បន្នរបស់គណៈបកដែលសម្រេចបានជោគជ័យបញ្ហានៅសេសសល់បញ្ហាប្រឈមនិងបញ្ហាដែលត្រូវកែលម្អដើម្បីធ្វើយ៉ាងណាឲ្យបកកាន់អំណាចដឹកនាំកម្ពុជាឲ្យសម្រេចបាននូវកំណើនសេដ្ឋកិច្ចជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030នឹងជាប្រទេសមានចំនួនខ្ពស់នៅឆ្នាំ2050អាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីលទ្ធផលនិងទស្សនវិជ្ជាទូទៅសម្រាប់ថ្ងៃដំបូងនៃមហាសន្និបាតគណៈបកកណ្ដាលអំណាចពីអ្នកនាំពាក្យលោកឈឹមផលវរុនបានទេគិតត្រឹមម៉ោងផ្សាយនេះ
ដោយសារលោកមិនលើកទូរស័ព្ទរីឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាមួយរូបទៀតគឺលោកសុកអេសានមិនអាចផ្ដល់សម្ភាសន៍បានទេដោយសារលោកមិនស្រួលខ្លួននេះជាលើកទី41នៃសន្និបាតគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី19 20និង21មករាដើមឆ្នាំ2018គណៈបកប្រជាជនកម្ពុជាបានសម្រេចបញ្ចូលសមាជិកថ្មីនៃគណៈកម្មាធិការកណ្ដាលចំនួន342នាក់ដែលអ្នកទាំងនោះភាគច្រើនជាមន្ត្រីរាជការមានឋានៈជាអាយ៉ាដាមនិងលោកជំទាវរហូតមកទល់នឹងពេលនេះគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាដែលជាអតីតគណៈបកកុម្មុយនីសនេះមានសមាជិកគណៈកម្មាធិការកណ្ដាលចំនួន865នាក់កន្លងមកលទ្ធផលនៃសន្និបាតរបស់គណៈបកប្រជាជនកម្ពុជាតែងតែរងការរិះគន់ជានិច្ចព្រោះគណៈបកនេះតែងតែបញ្ចូលមន្ត្រីរាជការមន្ត្រីស្ថាប័នតុលាការកងកម្លាំងប្រដាប់អាវុធជាពិសេសមេប៉ូលីសមេទាហានឲ្យទទួលបានតួនាទីសំខាន់សំខាន់នៅក្នុងជួរបកដែលធ្វើឲ្យមន្ត្រីនិងកងកម្លាំងបាត់បង់ឯករាជ្យភាពនៅក្នុងមុខតំណែងជាអ្នកបម្រើជាតិអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីយល់ថាជាធម្មតាដែលគណៈបកនយោបាយនីមួយៗធ្វើសន្និបាតដើម្បីពិនិត្យមើលកិច្ចការងារនិងដាក់ទិសដៅបកក៏ប៉ុន្តែសមាជិកគណៈបកកាន់អំណាចនៅពេលនេះធ្វើឡើងស្របពេលដែលរបបក្រុងភ្នំពេញកំពុងរងការប្រមានតនកម្មធ្ងន់ធ្ងរនិងរងការចោទថាលួចផ្ដាល់ទីតាំងឲ្យកងទ័ពបរទេសដាក់មូលដ្ឋាននៅកម្ពុជាដែលធ្វើឲ្យមានមន្ទិលសង្ស័យលោកបណ្ឌិតមាសនីយល់ថាដើម្បីអាចស្ដារប្រជាប្រិយភាពឡើងវិញបានសន្និបាតបកកាន់អំណាចគួរផ្ដោតលើការកែតម្រង់ស្ទើរគ្រប់វិស័យរបស់បកក្នុងការដឹកនាំប្រទេសប៉ុន្តែកំណែតម្រង់ស្ទើរគ្រប់វិស័យនេះពិបាកទៅរួចណាស់និងអាចទៅមិនរួចដោយសារតែគណៈបកកាន់អំណាចបានបញ្ចូលឈាមថ្មីជាសមាជិកបកច្រើនពេកដែលធ្វើឲ្យคล้ายជាបណ្ដុំបកពួននិយមនិងមិនអាចជាសាច់ស្អុយចោលបានបាទពីកន្លងមកយើងឃើញថាមានការបំលែងទម្រង់មួយចំនួនដោយតែមិនរួចគឺដោយសារតែខ្សែបពុះនឹងទូសាននិយមយ៉ាងហ្នឹងដែលធ្វើការប្របាលនេះគឺការបញ្ចូលទៅកាន់តែច្រើនទៀតនឹងមើលសំបីតែរដ្ឋមន្ត្រីខ្លះក៏អាចចាត់តាំងខ្លួនរបស់ខ្លួនឲ្យធ្វើរដ្ឋលេខាធិការបានដែរបានចឹងនៅក្នុងស្ថានភាពបែបនេះវាមកខ្មៅយើងនិយាយនៅក្នុងកលៈទេសៈមួយដែលมันមានព្រះអង្គណាប្រដៅព្រះអង្គណាបានទេគឺលើអ្នកម្នាក់ត្រូវតែមានការយកយល់គ្នាទៅវិញទៅមកឲ្យអនុញ្ញាតឲ្យជាការស្ទើរសាគុណទៅរបស់ខ្លួនតែទីចូលទៅក្នុងប្រព័ន្ធមកគ្រប់រឿងខ្លួនបាទលោកបណ្ឌិតមាសនេះយល់ថានេះជាអាណត្តិដែលបកកាន់អំណាចកំពុងប្រឹងខ្លាំងបំផុតព្រោះដៃម្ខាងត្រូវកែតម្រង់ស្ទើរគ្រប់វិស័យឯដៃម្ខាងទៀតបញ្ចូលបកពួកកូនចៅដែលហៅថាឈាមថ្មីបញ្ចូលក្នុងសមាជិកបកស្របពេលនឹងត្រូវប្រឈមជាមួយគណៈបកប្រឆាំងដែលនឹងវិលមកសារជាថ្មីនៅឆ្នាំ2023ខាងមុខខ្ញុំបាទបែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនេះជាទីមេត្រីក្រោយពីដែលលោកសំរៀងស៊ីត្រូវបានសមាជិកអ្នកគ្រប់គ្រងលោកសម្រេចឲ្យលោកចូលមកដឹកនាំគណៈបកសង្គ្រោះជាតិវិញក្នុងតួនាទីជាប្រធានស្ដីទីសមាជិកគណៈបកដែលភាកច្រើនជាអ្នកស្មោះស្ម័គ្រនឹងលោកកឹមសុខាបាននាំគ្នារិះគន់ហើយចាត់ទុកថាក្រុមលោកសំរៀងស៊ីធ្វើបកប្រហាឬក៏ថាធ្វើឲ្យគណៈបកសង្គ្រោះជាតិបែកបាក់ជាដើមក្រុមមន្ត្រីនិយមលោកកឹមសុខាអះអាងថាការជ្រើសតាំងលោកសំរៀងស៊ីមកដឹកនាំគណៈបកវិញនេះគឺជាការយឺតពេលនិងខុសលក្ខន្តិកៈរបស់គណៈបក
ឯក្រុមនិយមលោកសំរៀងស៊ីវិញអះអាងថាដើម្បីជួយរំដោះលោកកឹមសុខាចេញពីការជាប់ឃុំឃាំងដោយរបបលោកហ៊ុនសែននិងដើម្បីឲ្យគណៈបកនេះដំណើរការឡើងវិញក្រោយពីជាប់គាំងជាង1ឆ្នាំមកនេះមានតែឲ្យលោកសំរៀងស៊ីទេមកដឹកនាំគណៈបកក្នុងការតតាំងជាមួយគណៈបកកាន់អំណាចនិងដើម្បីគៀងគរសហគមន៍អន្តរជាតិឲ្យជួយរំដោះប្រទេសជាតិចេញពីរបបឯកបកដែលកំពុងតែបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សនាពេលបច្ចុប្បន្ននេះតើការដែលលោកសំរៀងស៊ីហក់ចូលមកដឹកនាំគណៈបកក្នុងគ្រាដែលលោកកឹមសុខាកំពុងតែជាប់ឃុំឃាំងនេះជាការធ្វើឲ្យគណៈបកបែកបាក់ឬក៏ជាការជួយសង្គ្រោះបកនេះឡើងវិញបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីអំពីបញ្ហានេះនៅពេលបន្តិចទៀតបាឡូននឹងជាទីមេត្រីគ្រួសារលោករ៉ាត់រ៉តមនីសម្ដែងការខកចិត្តនឹងស្ថានទូតរុស្ស៊ីនៅក្រុងភ្នំពេញដែលមិនទទួលយកញត្តិសុំអន្តរាគមន៍របស់ពួកគាត់នៅថ្ងៃទី18ខែធ្នូនេះគ្រួសារលោករ៉តមនីនិងសកម្មជនមួយចំនួនទៀតបានព្យាយាមដាក់ញត្តិទៅស្ថានទូតរុស្ស៊ីដើម្បីសុំឲ្យប្រទេសមហាអំណាចមួយនេះជួយអន្តរាគមន៍ឲ្យមានការដោះលែងលោករ៉តមនីដែលជាអ្នកជួយផលិតវីដេអូឯកសារជួញដូរផ្លូវភេទនៅកម្ពុជាឲ្យសារព័ត៌មានRT ឬ Russia Today របស់រុស្ស៊ីលោកថនថារ៉ូមានសេចក្តីរាយការណ៍អំពីរឿងនេះភរិយាលោករ៉តមេនីអ្នកស្រីឡុងគឹមហៀងឲ្យអាស៊ីសេរីដឹងថាអ្នកស្រីនឹងសាកគូមួយចំនួនបានទៅចូលលើកបដានៅមុខស្ថានទូតរុស្ស៊ីអស់រយៈពេលជាង3ម៉ោងប៉ុន្តែមិនមានមន្ត្រីស្ថានទូតរូបណាចេញមកទទួលញ៉ាត់ឬសួរនាំពួកគាត់ឡើយអ្នកស្រីថ្លែងថាសមត្ថកិច្ចបានប្រាប់ថាមន្ត្រីស្ថានទូតមិនអាចចេញមកទទួលញាត់នេះបានទេដោយសារការប្រមូលផ្ដុំរបស់អ្នកស្រីមិនបានសុំការអនុញ្ញាតជាមុនថ្វីត្បិតតែគម្រោងដាក់ញាត់ទៅស្ថានទូតរុស្ស៊ីនេះត្រូវបរាជ័យក្តីក៏អ្នកស្រីអះអាងថានឹងផ្ញើញាត់នឹងឯកសារពាក់ព័ន្ធនានាទៅស្ថានទូតរុស្ស៊ីតាមសារអេឡិចត្រូនិកឬអ៊ីមែលដើម្បីសុំឲ្យរដ្ឋាភិបាលក្រុងមូស្គូជួយអន្តរាគមន៍ឲ្យរបបក្រុងភ្នំពេញដោះលែងស្វាមីអ្នកស្រីឲ្យមានសេរីភាពឡើងវិញបើយល់ថាវាជារឿងអយុត្តិធម៌សូមអ្នកទាំងអស់គ្នាមកចូលរួមជួយគាំទ្រជាកម្លាំងចិត្តកម្លាំងកាយដល់ខ្ញុំដើម្បីចូលរួមទាមទារឲ្យមានការដោះលែងប្តីខ្ញុំផងខ្ញុំសូមឲ្យតែមានការដោះលែងប្តីខ្ញុំហើយនឹងសូមឲ្យរដ្ឋាភិបាលកម្ពុជាឬក៏តុលាការកម្ពុជានឹងធ្វើការសាកសួរឬក៏ហៅរដ្ឋាភិបាលរុស្ស៊ីឬក៏កាសែតរុស្ស៊ីនឹងមកបំភ្លឺមកបើចង់ដឹងខ្សែភាពយន្តនឹងគេផលិតបែបណាគេធ្វើយ៉ាងម៉េចលំអិតអ្នកស្រីបញ្ជាក់ថាការស្នើសុំអន្តរាគមន៍ពីស្ថានទូតរុស្ស៊ីនេះគឺដោយសារភាពយន្តឯកសារម្ដាយខ្ញុំលោកខ្ញុំត្រូវបានផលិតដោយសារព័ត៌មាន RT ដែលគ្រប់គ្រងដោយរដ្ឋាភិបាលរុស្ស៊ីអ្នកស្រីស្នើឲ្យប្រជាពលរដ្ឋនិងសហគមន៍ដែលធ្លាប់ស្គាល់អ្នកស្រីនិងស្គាល់ស្វាមីរបស់អ្នកស្រីចូលរួមទាមទាររោគយុតិធននៅក្នុងសំណុំរឿងនេះពួកខ្ញុំត្រឡប់មកវិញពួកខ្ញុំផ្ញើញត្តិរបស់យើងឲ្យទៅតាមអាសាអេឡិចត្រូនិកហើយយើងនឹងចាំមើលការឆ្លើយតបពីទូតរុស្ស៊ីយ៉ាងណាទៀតហ្នឹងហើយយើងនឹងធ្វើសេចក្តីសម្រាប់ជុំគ្នាក្នុងក្រុមគ្រួសារតើតើយើងនឹងទៅតវ៉ាដាក់ញត្តិទូតរុស្ស៊ីដល់តទៀតឬក៏យ៉ាងណាយើងទៅទូតថៃទៀតឬក៏យ៉ាងណានោះយើងនឹងជជែកគ្នាទៀតចឹងណាប៉ុន្តែគាត់នៅចង់បញ្ជាក់ថាពួកខ្ញុំមិនបោះបង់មិនបញ្ឈប់ការតស៊ូរបស់ពួកខ្ញុំទេបើសិនជាគ្មានការដោះលែងប្តីខ្ញុំត្រឡប់មកវិញអាស៊ីសេរីបានតាក់ទងទៅស្ថានទូតរុស្ស៊ីប្រចាំនៅកម្ពុជារួចហើយនៅថ្ងៃទី18ធ្នូដើម្បីសាកសួរអំពីករណីនេះក៏ប៉ុន្តែមិនទាន់បានទទួលការឆ្លើយតបនៅឡើយទេអ្នកនាំពាក្យក្រសួងយុទ្ធភ័ពលោកជីនម៉ាលីនថ្លែងថាសំណុំរឿងនេះកំពុងស្ថិតនៅក្នុងដៃតុលាការដូច្នេះគ្មានភាគីណាមួយអាចដាក់សម្ពាធឲ្យតុលាការដោះលែងជនសង្ស័យបានឡើយលោកបន្តថា
ការប្រមូលផ្ដុំតវ៉ាឲ្យមានការដោះលែងលោករតមនីគឺជាសិទ្ធិរបស់ក្រុមគូសាប៉ុន្តែត្រូវធ្វើឡើងក្នុងក្របខ័ណ្ឌច្បាប់លោកជំរំឲ្យក្រុមគូសាលោករតមនីប្រឹងប្រែងរកផោះតាងដោះបន្ទុកឲ្យរូបលោកនិងចូលរួមគ្រប់ដំណាក់កាលនៃការអនុវត្តនីតិវិធីតុលាការដើម្បីជួយដល់សកម្មជនសិទ្ធិការងាររូបនេះបសិនបើរកឃើញទៅថាមានពីរដ្ឋក្នុងការចាប់ប្រកាន់ឬក៏មានធៀបផ្សំនៃបទល្មើសឬក៏មានការតពន់ទៅនឹងការប្រព្រឹត្តបទល្មើសកើតឡើងអាហ្នឹងតុលាការគេនឹងដំណើរការតិធិបតទៀតទៅតាមហ្នឹងហើយបសិនបើតុលាការរកទៅថាគាត់មិនមានការតពន់នេះទេមិនមានចេតនាបច្ចរិតឬក៏មិនមានធៀបផ្សំនៃបទល្មើសគ្រប់គ្រងក្នុងការចាប់ប្រកាន់ទេមិនមានពីរដ្ឋភាពអីនោះទេបែកលើអង្គហេតុទាំងអស់ច្បាប់អាហ្នឹងគេនឹងដោះលែងមកវិញចែកទីនេះគឺស្ថិតនៅក្នុងដំណើរការតិធិបតុលាការដែលជាស្ថាប័នឯកទេសហើយមិនមានភាគីណាមួយអាចធ្វើការអន្តរាគមឬក៏ដាក់សម្ពាធឲ្យមានការដោះលែងឬក៏មិនដោះលែងនោះបានទេប្រធានសហព័ន្ធសហជីពកម្មករសំណង់កម្ពុជាលោករ៉ាត់រតមនីកំពុងជាប់ឃុំក្នុងពន្ធនាគារព្រៃសរដោយរងការចោទប្រកាន់ពីបទញុះញង់ឲ្យមានការរើសអើងដែលអាចប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់3ឆ្នាំអាញាធររបបលោកហ៊ុនសែនបានចោទលោករតមនីថាបានផលិតវីដេអូបែបប្រឌិតប៉ះពាល់ដល់កិត្តិយសស្ត្រីខ្មែរនិងបំផ្លាញកេរ្តិ៍ឈ្មោះកម្ពុជាភាពយន្តឯកសារនេះមានចំណងជើងថាម្ដាយខ្ញុំលោកខ្ញុំបង្ហាញពីស្ត្រីវ័យក្មេង3នាក់ត្រូវបានលួចបំរើផ្លូវភេទដើម្បីដោះស្រាយជីវភាពគ្រួសារមេធាវីការពារក្តីឲ្យលោករតមនីលោកសំចិត្តសីហាបញ្ជាក់ថាលោកបានដាក់ពាក្យសុំការពារក្តីទៅតុលាការក្រុងភ្នំពេញនិងបានថតចម្លងសំណុំរឿងនេះរួចរាល់ហើយនៅថ្ងៃទី18ធ្នូលោកក្រុងនឹងដាក់ពាក្យស្នើសុំឲ្យលោករដ្ឋមន្ត្រីបាននៅក្រៅឃុំនៅអំឡុងសប្តាហ៍នេះបន្ទាប់ពីទទួលបានសំណុំរឿងទាំងមូលពីមន្ត្រីតុលាការក្រុងភ្នំពេញខ្ញុំបាទថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីតេតងទៅនឹងការតែងតាំងលោកសំរងស៊ីជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិវិញមនុស្សជាតិដិតនឹងលោកសំរងស៊ី២រូបហើយក៏ជាអនុប្រធានរបស់គណៈបកសង្គ្រោះជាតិដែរនោះគឺអ្នកស្រីមូសុខួរនិងលោកអេងឆៃអៀងបានសរសេរសារអេឡិចត្រូនិកមួយច្បាប់ពន្យល់ទៅកាន់មន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអាមេរិកអំពីមូលហេតុនិងដំណើរការនៃការប្រកាសតែងតាំងលោកសំរងស៊ីធ្វើជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិជាការខ្លឹមសារនៃសារអេឡិចត្រូនិកនេះគូបញ្ជាក់ថាការតែងតាំងនេះគឺដើម្បីធ្វើឲ្យគណៈបកនេះដំណើរការឡើងវិញក្រោយពីរបបលោកហ៊ុនសែនរំលាយគណៈបកប្រឆាំងនិងចាប់ប្រធានបកលោកកឹមសុខាដាក់ពន្ធនាគារនិងឃុំខ្លួនក្នុងផ្ទះពីរដ្ឋធានី Washington លោកមានរិទ្ធមានសេចក្តីរាយការណ៍អំពីរឿងនេះក្នុងសារអេឡិចត្រូនិកចុះថ្ងៃអង្គារទី18ធ្នូអនុប្រធានទាំងពីរនាក់របស់គណៈបកសង្គ្រោះជាតិបានពន្យល់ប្រាប់មន្ត្រីការបរទេសអាមេរិកថាការតែងតាំងជាផ្លូវការនេះធ្វើឡើងដើម្បីបញ្ជៀសកំហុសគណៈបកសង្គ្រោះជាតិពុំអាចដំណើរការបាននៅកម្រិតថ្នាក់កំពូលក្រោយពីគណៈបកនេះត្រូវបានអាជ្ញាធររបបក្រុងភ្នំពេញបានរំលាយចោលតាមទំនើងចិត្តហើយប្រធានបច្ចុប្បន្នរបស់ខ្លួនគឺលោកកឹមសុខាកំពុងតែត្រូវបានរបបនេះឃុំខ្លួននៅក្នុងគេហដ្ឋានអនុប្រធានទាំងពីររូបរបស់គណៈបកសង្គ្រោះជាតិសំអាងហេតុផលថាលោកសំរងស៊ីគឺជាសហស្ថាបនិកនិងជាអតីតប្រធានគណៈបកសង្គ្រោះជាតិនឹងថាលោកគឺជាបុគ្គលតែម្នាក់គត់ដែលទទួលបានភាពស្របច្បាប់ផ្អែកតាមកតាប្រវត្តិសាស្ត្រនិងកតាប្រជាប្រិយភាពដើម្បីមកដឹកនាំគណៈបកសង្គ្រោះជាតិក្នុងរយៈពេលអន្តរកាលនេះអនុប្រធានទាំងពីររូបរបស់គណៈបកសង្គ្រោះជាតិគូបញ្ជាក់ថាតំណែងរបស់លោកសំរងស៊ីនេះនឹងត្រូវបញ្ចប់ឬផុតរលត់ទៅវិញនៅពេលណាដែលប្រធានគណៈបកនេះគឺលោកកឹមសុខាត្រូវបានដោះលែងឲ្យមានសេរីភាពពេញលេញឡើងវិញហើយអាចសម្ដែងឆន្ទៈរបស់លោកខ្លួនឯងបានដោយផ្ទាល់ជាសាធារណៈ
សារអេឡិចត្រូនិកដដែលក៏បានរៀបរាប់អំពីដំណើរការនៃការតែងតាំងលោកសំរងស៊ីផ្ដើមចេញពីសន្និសីទពិភពលោករបស់គណៈប៉ានីសនៅទីក្រុងអាត្លង់តាសហរដ្ឋអាមេរិកកាលពីថ្ងៃទី1និងថ្ងៃទី2ខែធ្នូឆ្នាំ2018កន្លងទៅដែលមានការចូលរួមពីតំណាងសាខាគណៈប៉ានីសមកពីក្រៅប្រទេសចំនួនជាង400នាក់ដំណើរការនៃការតែងតាំងនេះបានបិទបញ្ចប់ទៅវិញជាមួយនឹងវេទិកាសាធារណៈដ៏ធំមួយទៀតនៅទីក្រុងប៉ារីសប្រទេសបារាំងកាលពីថ្ងៃទី15ខែធ្នូដែលមានមេដឹកនាំសកម្មជននិងក្រុមអ្នកគាំទ្រគណបក្សនេះមកពីជុំវិញពិភពលោកបានចូលរួមរួមទាំងមន្ត្រីមូលដ្ឋាននិងក្រុមមេដឹកនាំយុវជនរបស់គណបក្សនេះមកពីកម្ពុជាដែលបានចូលរួមតាមប្រព័ន្ធវីដេអូ Skypeនៅទីក្រុងអាត្លង់តាក្រុមអ្នកចូលរួមបានអនុម័តសេចក្តីសម្រេចជាឯកច្ឆន្ទចំនួន10ចំណុចហើយបានបញ្ជូនសេចក្តីសម្រេចនោះទៅកាន់គណៈកម្មាធិការអចិន្ត្រៃយ៍របស់គណបកដើម្បីសុំយោបល់អនុប្រធានទាំងពីររូបរបស់គណបកសង្គ្រោះជាតិបញ្ជាក់ថាសេចក្តីសម្រេចនេះបានលម្អិតអំពីផែនការគោលជាក់ស្ដែងដើម្បីធានាថាគណបកនេះមានមេដឹកនាំខ្លាំងដើម្បីឲ្យគណបកនេះធ្វើការតស៊ូផ្នែកនយោបាយប្រកបដោយប្រសិទ្ធភាពឲ្យមានការដោះលែងលោកកឹមសុខានិងរក្សាសេចក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរដែលចង់ឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននៅកម្ពុជាអ្នកស្រីមូសុខួរនិងលោកអេងឆៃអៀងពន្យល់បន្តថាតែជាការគួរឲ្យសោកស្ដាយគណៈកម្មាធិការចិនត្រៃរបស់គណបក្សសង្គ្រោះជាតិដែលមានសមាជិកនៅកម្ពុជាកំពុងរស់នៅក្នុងស្ថានភាពភ័យខ្លាចគណៈអ្នកផ្សេងទៀតកំពុងរស់នៅដោយលាក់ខ្លួនជាហេតុធ្វើឲ្យគណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈបកនេះពុំអាចកោះប្រជុំបាននោះទេក្នុងស្ថានភាពនៃការភ័យខ្លាចនិងការបំផិតបំភ័យដូចនេះបង្ហាញពីភាពចាំបាច់ជាបន្ទាន់ដែលថាលក្ខន្តិកៈរបស់គណៈបកនេះមិនអាចត្រូវបានយកមកអនុវត្តបាននោះទេដោយសារតែគណៈបកមិនអាចកោះប្រជុំសមាជគណៈបកឬកោះប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍បាននោះទេអនុប្រធានគណៈបកសង្គ្រោះជាតិទាំងពីររូបសង្កត់ធ្ងន់ៗថាពួកគេមិនចង់ឃើញគណៈបក្សសង្គ្រោះជាតិមិនអាចដំណើរការទៅមុខបាននោះទេហើយត្រូវតែធ្វើគំនិតប្ដួយផ្ដើមដើម្បីឲ្យគណៈបក្សនេះដំណើរការតទៅមុខទៀតបានអ្នកស្រីមូសខួរនិងលោកអេងឆៃអៀងរៀបរាប់ថាសន្និសីទទាំងពីរនៅទីក្រុងអាត្លង់តានិងនៅទីក្រុងប៉ារីសឆ្លោះបញ្ចាំងឲ្យឃើញពីដំណើរការពិគ្រោះយោបល់ដែលបើកចំហបំផុតនិងប្រកបដោយភាពប្រកបនិយមនឹងថានេះគឺជាដំណើរការនៃការសម្រេចចិត្តដែលអាចធ្វើបានក្រោមស្ថានភាពបច្ចុប្បន្នដែលអាចអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិមានមេដឹកនាំខ្លាំងនិងច្បាស់លាស់ដើម្បីសម្រេចបាននូវវត្ថុបំណងរបស់គណៈបក្សនេះពោលគឺការធ្វើឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅកម្ពុជាកិត្តិកម្មផ្សាយនេះអាស៊ីសេរីនៅមិនទាន់អាចតាក់ទងអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសខួរនិងលោកអេងឆៃអៀងដើម្បីសុំការបកស្រាយបន្ថែមជុំវិញការរិះគន់មួយចំនួនដែលថាការសម្រេចនេះធ្វើឡើងជាការយឺតពេលទៅហើយនោះភ្លាមៗក្រោយពីឡើងជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានទាមទារឲ្យមានដំណោះស្រាយចំនួន5ចំណុចក្នុងនោះរួមមានការដោះលែងប្រធានគណៈបក្សនេះគឺលោកកឹមសុខាជាបន្ទាន់និងដោយឥតលក្ខខណ្ឌការទម្លាក់ចោលនៅរាល់ការចាប់ប្រកាន់មកលើមន្ត្រីនិងសកម្មជនទាំងអស់នៃគណៈបក្សសង្គ្រោះជាតិការបើកផ្លូវឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញការប្រគល់តំណែងនិងតួនាទីទាំងអស់របស់មន្ត្រីមូលដ្ឋានបក្សសង្គ្រោះជាតិនិងការរៀបចំឲ្យមានការបោះឆ្នោតប្រសិទ្ធិនិងរដ្ឋសភាឡើងវិញដែលមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិនិងមានការត្រួតពិនិត្យពីសហគមន៍អន្តរជាតិលោកសំរងស៊ីនៅតែរក្សាជំហរតស៊ូមតិឲ្យអន្តរជាតិដាក់សម្ពាធលើរបបលោកហ៊ុនសែនដើម្បីឲ្យលោកងាកមករកការអនុវត្តស្របតាមលក្ខខណ្ឌទាំង5ចំណុចដែលលោកបានដាក់ចេញនេះខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington
បាទលោកនេនជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចបានថ្លែងការពៀនមេដឹកនាំរបបក្រុងភ្នំពេញគឺលោកហ៊ុនសែនថាមេដឹកនាំរបស់ខ្លួនមិនមែនមានចិត្តជាទេវទត្តហើយមានមាត់ជាទេវតានោះឡើយចំពោះករណីវិទ្យុអាស៊ីសេរីក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយចុះអ្នកវិភាគចាត់ទុកថារបបក្រុងភ្នំពេញមិនបានគោរពសេរីភាពសារព័ត៌មាននៅឡើយនោះទេបាទសេចក្តីរាយការណ៍ពេញអំពីរឿងនេះនឹងមានផ្សាយជូនលោកនេនក្នុងកម្មវិធីផ្សាយរបស់យើងនៅព្រឹកស្អែកនេះចាប់ពីម៉ោង 5:30 នាទីព្រឹកម៉ោងនៅប្រទេសកម្ពុជាលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV អាស៊ីសេរីដែលជម្រាបជូនលោកខ្ញុំបាទជុនច័ន្ទបុត្រពីរដ្ឋធានី Washington បាទជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់ VTV អាស៊ីសេរីវេទិកាអ្នកស្ដាប់ With you Azee Serai បាទលោកនាងជាទីមេត្រីខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតប្រធានបទនៃកិច្ចពិភាក្សារបស់យើងនារីត្រីនេះគឺថាផ្ដោតទៅលើថាតើការដែលលោកសំរៀងស៊ីហក់ចូលមកដឹកនាំគណៈបកសង្គ្រោះជាតិវិញក្នុងគ្រាដែលលោកកឹមសុខាកំពុងជាប់ឃុំឃាំងនេះជាការធ្វើឲ្យគណៈបកបែកបាក់ឬក៏ជាការជួយសង្គ្រោះគណៈបកនេះឡើងវិញហើយវាគ្មិនដែលចូលរួមក្នុងការផ្សាយរបស់យើងនារីត្រីនេះមាន២រូបគឺលោកម៉ៅមនីវ័នជាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលត្រូវបានរបបលោកហ៊ុនសែនរំលាយលោកម៉ៅមនីវ័នចូលរួមជាមួយយើងពីប្រទេសអូស្ត្រាលីតាមប្រព័ន្ធទូរស័ព្ទខ្ញុំបាទសូមជម្រាបសួរលោកម៉ៅមនីវ័នបាទសូមជម្រាបសួរលោកចិត្តបាត់បាទយើងមានវាគ្មិនបាទបាទសូមអញ្ជើញលោកម៉ៅមនីវ័នបាទបាទសូមជម្រាបសួរបងប្អូនជនជាតិដែលស្ដាប់វិទ្យុអេស៊ីរ៉ៃទាំងអស់ទាំងក្នុងនិងក្រៅប្រទេសបាទសូមជម្រាបសួរបាទពីរដ្ឋ Virginia នៃសហរដ្ឋអាមេរិកឯនេះវិញយើងមានប្រតិជនប៊ុតប៊ុនតេងដែលជាវាគ្មិនមួយរូបទៀតប្រតិជនប៊ុតប៊ុនតេងចូលរួមជាមួយយើងតាមប្រព័ន្ធវីដេអូ Skype ខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់អូយណានពូញោមជឿនច័ន្ទប៊ុតនិងសហការីហើយសូមចំណាត់ពូញោមមកមីវ៉ាន់ផងដែរបាទដូចលោកអ្នកនាងបានជ្រាបបង្គំផងដោយលោកអ្នកនាងបានជ្រាបរួចមកហើយក្រោយពេលដែលលោកសំរងស៊ីត្រូវបានសមាជិកអ្នកគាំទ្រលោកសមាជិកគណៈបកសង្គ្រោះជាតិដែលគាំទ្រលោកសំរងស៊ីសម្រេចឲ្យលោកចូលមកដឹកនាំគណៈបកសង្គ្រោះជាតិវិញក្នុងទួនាទីជាប្រធានស្ដីទីសមាជិកគណៈបកដែលភាកច្រើនជាអ្នកស្មោះស្ម័គ្រនឹងលោកកឹមសុខាបាននាំគ្នារិះគន់ហើយចាត់ទុកថាជាក្រុមលោកសំរងស៊ីធ្វើបកប្រហារឬមួយក៏ក្រុមលោកសំរងស៊ីធ្វើឲ្យបកសង្គ្រោះជាតិបែកបាក់ជាអីជាដើមអ្នកខ្លះទៀតក៏និយាយថាការដែលតែងតាំងលោកសំរងស៊ីមកដឹកនាំគណៈបកនេះពេលនេះវិញនេះគឺជាការយឺតពេលនិងខុសលក្ខន្តិកៈរបស់គណៈបកតើការដែលហក់ចូលមកក្នុងឆាកនយោបាយដឹកនាំគណៈបកសង្គ្រោះជាតិវិញនេះតើធ្វើឲ្យគណៈបកសង្គ្រោះជាតិបែកបាក់តើជាការយឺតពេលតើជាការជួយសង្គ្រោះគណៈបកសង្គ្រោះជាតិនឹងយ៉ាងណាយើងនឹងចាប់ផ្ដើមបែបកិច្ចពិភាក្សាដូចតទៅលោកនាងដែលចង់ចូលរួមក្នុងកិច្ចពិភាក្សានេះក៏សូមអញ្ជើញដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងមកយើងនឹងហៅចូលលោកអ្នកនាងវិញដើម្បីភ្ជាប់ឲ្យមកបានជជែកគ្នាឬមួយក៏ដាក់សំណួរនៅក្នុងនីតិវេទិកាអ្នកស្ដាប់របស់ VTV Asia Serai នេះ
បាទជាដំបូងនេះខ្ញុំចង់ប្រគល់សំណួរទី1ទៅលោកអាដាមម៉ៅមនីវ៉ាន់សូមជម្រាបថាអាដាមម៉ៅមនីវ៉ាន់ជាតំណាងរាជជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនៅមណ្ឌលកំពង់ចាមអាដាមម៉ៅមនីវ៉ាន់អាដាមធ្លាប់ប្រាប់អ្នកកសែតរបស់អាស៊ីសេរីថាការដែលហក់ចូលមកកាន់ឆាកនយោបាយវិញដឹកនាំគណៈបកសង្គ្រោះជាតិនេះរបស់លោកសំរៀងស៊ីគឺជាការយឺតពេលហើយនឹងជាការខុសលក្ខន្តិកៈរបស់បាទសូមមេត្តាលោកបកស្រាយនៅទស្សនៈរបស់លោកជុំវិញរឿងនេះបាទបាទជាដំបូងមុននឹងខ្ញុំបកស្រាយនៅសំណួររបស់លោកចិនច័ន្ទបុត្រខ្ញុំសូមធ្វើការបំភ្លឺទាក់ទងទៅនឹងអ្វីដែលខ្ញុំបានសិក្សាជាមួយនឹងវិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃទី17និងព្រឹកថ្ងៃទី18បាទអ្វីដែលវត្ថុអសិសរីពោតយកសម្លេងខ្ញុំទៅចាក់ហ្នឹងវាច្បិចយកតែចំណុចមួយដែលมันបានបញ្ជាក់អត្តន័យនិងគំនិតដែលខ្ញុំចង់ថ្លែងទៅប្រាប់បងប្អូនជនជាតិបាទខ្ញុំសូមទៅជពាក់ខ្ញុំសូមជម្រាបថាអ្វីដែលខ្ញុំមិនគាំទ្រនៅទង្វើរបស់លោកសំរៀងស៊ីដែលជាអតីតប្រធានគណៈបក្សសង្គ្រោះជាតិគឺត្រង់ចំណុចទង្វើមួយដែលខ្ញុំមិនអាចទទួលយកបានគឺលោកសំរៀងស៊ីបានយកអាយអដាមប្រធានគឹមសខាយកទៅភ្នាល់ជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាទង្វើមួយដែលអសិលធម៌ហើយជាទង្វើមួយដែលមនុស្សជាតិបើមានលក្ខណៈជាមនុស្សមិនអាចទទួលយកបានហើយមួយទៀតចំណុចមួយទៀតដែលខ្ញុំមិនគាំទ្រគឺការធ្វើសន្និសីទនៅថ្ងៃទី2ធ្នូនៅទីក្រុងអាតឡង់តារដ្ឋវីជិណានៃសហរដ្ឋអាមេរិកព្រោះថាជាសន្និសីទមួយដែលធ្វើឡើងផ្ទុយនឹងលក្ខន្តិកៈគណបកផ្ទុយនឹងគោលការណ៍គណបកព្រោះយើងទាំងអស់គ្នាដែលយើងដើមតស៊ូនយោបាយក្នុងការប្រឆាំងទៅនឹងជនបដិការយើងតែងតែចង់បាននៅយុត្តិធម៌នៅក្នុងសង្គមរបស់យើងនៅក្នុងប្រទេសរបស់យើងយើងចង់បានឲ្យខ្លាចទៅជាទីតិរដ្ឋយ៉ាងណាមិញនៅក្នុងគណបកព្រោះយើងត្រូវតែធ្វើការគោរពទៅតាមគោលការណ៍និងគោរពលក្ខន្តិកៈរបស់គណៈបកដែរបាទដូច្នេះខ្ញុំមិនអាចគ្រប់គ្រងនៅទង្វើរបស់អាដាមសំរងស៊ីបាននៅទីចំណុចនេះចំពោះនៅដែលអាដាមប្រធានសំរងស៊ីលោកអះអាងកាលពីថ្ងៃ15ខែរូបនឹងវិលចូលមានតកូវិញឲ្យនៅក្នុងឆ្នាំ2019ខាងមុខនេះខ្ញុំគ្រប់គ្រងហើយខ្ញុំគាំទ្រនៅទង្វើនេះព្រោះថានៅក្នុងកលវិស័កនេះយើងត្រូវការកម្លាំងនយោបាយដែលជាអតីតសកម្មជនផ្នែកដឹកនាំគណៈបក្សប្រជាជាតិនេះត្រូវតែវិលចូលទៅយុទ្ធគូវិញដើម្បីរួមគ្នាក្នុងការតស៊ូប្រយុទ្ធដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសជាតិកម្ពុជារបស់យើងឲ្យបាន
ឡើងវិញហើយម្យ៉ាងទៀតខ្ញុំក៏គាំទ្រអាយដាមប្រធានសមាជិកដែរគឺក្នុងពេលដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជាយើងត្រូវទៅពិសាគ្នាធ្វើតាមគោលការណ៍ធ្វើតាមលក្ខន្តិកៈគណបកធ្វើម៉េចឲ្យអាយដាមប្រធានសមាជិកវិលទៅកាន់ប្រធានគណបកវិញដោយស្របទៅលើគោលការណ៍និងស្របទៅលើលក្ខន្តិកៈរបស់គណបកនៅក្នុងទឹកដីនៃប្រទេសកម្ពុជាយើងវិញបាទអន្តរជាតិនេះគឺខ្ញុំសូមអបអរសាទរបាទបាទមុននឹងខ្ញុំកណាប្រគល់វេទិកានេះទៅបដិជនបុត្របន្ទិញខ្ញុំបាទមានសំណួរមួយទៅកាន់លោកអាដាមម៉ៅមនីវ៉ាន់ចំណុចមួយហ្នឹងគឺតកតងទៅនឹងចំណុចទី2ដែលលោកមានប្រសាសន៍ថាការធ្វើសន្និសីទថ្ងៃទី2ធ្នូនៅទីក្រុងអាត្រឡង់តានៃរដ្ឋជូជាហ្នឹងគឺថាលោកសំរៀងស៊ីធ្វើផ្ទុយឬមួយក៏អ្នកគ្រប់គ្រងលោកសំរៀងស៊ីធ្វើផ្ទុយទៅលក្ខន្តិកៈរបស់គណៈបកក៏ប៉ុន្តែពួកខាងគាត់ហ្នឹងអះអាងថាបែបនេះទៅវិញអាដាមម៉ៅមនីវ៉ាន់មីនីវ៉ាន់ម៉ៅមនីវ៉ាន់ពួកគាត់អះអាងថានៅពេលដែលប្រទេសជាតិកំពុងតែមានវិបត្តិធ្ងន់ធ្ងរនៅពេលដែលប្រទេសជាតិកំពុងតែឈានទៅរកការកាន់អំណាចផ្ដាច់ការនៃរបបក្រុងភ្នំពេញនឹងក្នុងពេលដែលគណៈបក្សសង្គ្រោះជាតិគណៈកម្មការចំពោះកិច្ចគណៈកម្មការអចិន្ត្រៃយ៍មិនអាចក៏ប្រជុំជុំគ្នាបានអីជាដើមនោះដូច្នេះពួកគាត់ថាតម្កល់ផលប្រយោជន៍ជាតិជាធំដែលខាត្រូវតែងាកទៅតែងតាំងដោយអ្នកគ្រប់គ្រងលោកសំរងស៊ីដើម្បីឲ្យលោកងាកមកដឹកនាំគណៈបកឡើងវិញតើលោកទទួលយកបានទេចំពោះការឆ្លើយដោះសារឬមួយក៏ចំពោះហេតុផលនៃអ្នកដែលជ្រើសតាំងលោកសំរងស៊ីឲ្យដឹកនាំគណៈបកនេះបាទបញ្ហានេះយើងដឹងទាំងអស់គ្នាថាវាមានហេតុផលក្នុងការបកស្រាយនិយាយខ្លួនក៏ប៉ុន្តែបើយើងឈរនៅលើស្មារតីទីក្រុងម៉ាលីគឺគណៈបកទាំងពីរនេះរួមរងគ្នាក្នុងស្មារតីធ្វើសេចក្តីសម្រាប់កុងសុកស៊ីមួយបាទកុងសុកស៊ីធ្វើអីក៏ទៅតែពិភាក្សាគ្នាដែរហើយនៅក្នុងលក្ខន្តិកៈគណៈបកឬក៏នៅក្នុងច្បាប់អីក៏ដោយតែគេសរសេរគេតែងតែមានប្រការមួយគេចែងថាអន្តរបញ្ញត្តិដូច្នេះយើងអាចនឹងអនុវត្តទៅតាមអន្តរបញ្ញត្តិបានបាទហើយក្នុងស្មារតីបង្រួបបង្រួមជាតិយើងធ្វើអីក៏ដោយយើងត្រូវមានគោលការណ៍យើងត្រូវមានការពិភាក្សាគ្នាអាដាមម៉ៅមនីវ៉ាន់ខ្ញុំបាទសូមកាត់ប្រសាសន៍អាដាមចំណុចនេះអាដាមបើតាមខ្ញុំជួបជាមួយនឹងអ្នកដែលរៀបចំសន្និសីទនេះលោកបានត្រាប់ថាការពិតនឹងលោកបានអញ្ជើញក្រុមម្ខាងទៀតដែលស្មោះស្ម័គ្រនឹងលោកកឹមសុខានឹងគឺប្រហែលជាតាំងពីចុងខែ10ម្លេះម្ដុំថ្ងៃ25ខែតុលាម្លេះដើម្បីឲ្យមកចូលរួមប៉ុន្តែមិនមានអ្នកណាឆ្លើយតបហើយម្យ៉ាងទៀតលោកគិតថាតើកិច្ចពិភាក្សាអាចកើតទេបើសិនជាអ្នកខ្លះនៅប្រទេសកម្ពុជាអ្នកខ្លះនៅសហរដ្ឋអាមេរិកហើយអ្នកខ្លះដែលត្រូវគេហាមប្រាមមិនឲ្យទៅជែកគ្នាក្នុងរឿងនយោបាយអីជាដើមអាដាមខ្ញុំយល់ឃើញថាឥឡូវនៅក្នុងបរិបទសម័យវិទ្យាសាស្ត្រជឿនលឿនបែបនេះគឺយើងអាចធ្វើអ្វីបានទាំងអស់យើងតកតងគ្នាតាម
ប្រព័ន្ធអេឡិចត្រូនិកជាក់ស្ដែងដូចថ្ងៃនេះខ្ញុំពិតសំភារជាមួយនឹងអេដាមជុតចិត្តបុតនឹងក៏យើងអាចស្គាល់ទូរស័ព្ទយើងនិយាយរកគ្នាជាក្រុមជាក្រុមបានក៏ប៉ុន្តែដោយឈរនៅលើស្មារតីដែលយើងតែងតែធ្វើជានិច្ចកាលមកនឹងឯងគឺធ្វើអីគឺមិនបានពិភាក្សាគ្នាហើយធ្វើអីក៏ដោយគឺសម្រាប់ដោយក្រុមរបស់ខ្លួនហ្នឹងឯងដែលវាកើតមានបញ្ហាបែបនេះបាទបាទអរគុណចំពោះការបកស្រាយនេះឥឡូវនេះខ្ញុំគណៈសូមប្រគិនចំណុចទាំងប្រមាណនេះដើម្បីប្រគិនទៅប្រតិជនបុត្របន្ទិញដើម្បីជួយបកស្រាយទៅវិញចំពោះលោកម៉ៅមនីវ៉ាន់ការដែលលោកមិនគ្រប់គ្រងលោកសំរៀងស៊ីនេះគឺថាទី1មកពីលោកសំរៀងស៊ីយករឿងលោកកឹមសុខាទៅភ្នាល់គ្នាដែលលោកម៉ៅមនីវ៉ាន់អាដាមម៉ៅមនីវ៉ាន់ចាត់ទុកថាជាអំពើអសីលធម៌ហើយទី2ការតែងតាំងលោកសំរៀងស៊ីនេះគឺជារឿងដែលខុសនឹងលក្ខន្តិកៈនៃគណៈបកហើយលោកក៏គ្រប់គ្រងលោកសំរៀងស៊ី2ចំណុចដែរគ្រប់គ្រងទី1សូមឲ្យលោកវិលទៅប្រទេសកម្ពុជាវិញដោយដែលលោកបានប្រកាសកាលពីថ្ងៃទី15ខែធ្នូហើយគ្រប់គ្រងឲ្យមានការពិភាក្សាគ្នានៅប្រទេសកម្ពុជាស្របតាមលក្ខន្តិកៈបកឯជាដើមខ្ញុំកណាសូមរដ្ឋនីប្រគុណម្ចាស់ពូហេសនាអ្នកដឹកនាំមួយមួយតែងតែមានទស្សនៈហើយព្រោះយើងខ្លាចជាអ្នកដឹកនាំហើយតែងតែមើលឃើញរឿងខុសត្រូវក៏ប៉ុន្តែអាត្មាចំពោះអាត្មាដោយសារយើងជាអ្នកអង្គុយមើលពីខាងក្រៅស្វាមើលឃើញទស្សនៈផ្សេងនៅក្នុងស្មារតីភូមិនយោបាយជាទូទៅជាស្មារតីភូមិល្បែងហើយក្នុងល្បែងនយោបាយមានកលៈទេសៈខ្លះអ្នកនយោបាយលេងល្បែងមិនស្អាតស្អំអ្នកនយោបាយខ្លះក៏សម្រេចចិត្តយកប្រជាប្រីដៃគូយកទៅលេងក៏អាចមានយ៉ាងដែរហើយយើងបានសិក្សាពីករណីសិក្សាជាច្រើននៅក្នុងប្រទេសម៉ាឡេស៊ីប៉ុន្តែចុងក្រោយគឺវិលទៅរោគភាពជោគជ័យវិញថ្មចង់សង្កត់ធ្ងន់ថាវិជ្ជនយោបាយទាំងឡាយណាដែលនាំផលប្រយោជន៍ទៅឲ្យក្រុមឬក៏ឲ្យគណបកហើយបាននាំផលប្រយោជន៍ធំទៅឲ្យប្រទេសអានឹងគឺវាអាចទទួលយកបានបើសិនជានយោបាយទាំងឡាយណាដែលប្រើល្បិចធ្វើបាបដៃគូឬក៏ធ្វើបាបអ្នកនៅក្នុងទន្ទាយមួយជាមួយគ្នាហើយប្រជាជាតិទាំងអស់គ្នាអានឹងបានជានយោបាយខុសគងចុះការល្បែងផ្ទាល់គ្នានេះតើវាមានប្រយោជន៍បែបណាទៅដែលធ្វើឲ្យអាចទទួលបានបើតាមការជ្រៀងយល់របស់ប្រគុនម្ចាស់ចឹងពូបើក្នុងការផ្នែកល្បែងបើយើងមើលជារូបភាពបើយើងមើលអំពីលក្ខណៈនៃការលេងយើងមើលទៅដូចជាឆ្កងផ្នែកសិលធម៌ក៏ប៉ុន្តែបើមើលពីតតិកនយោបាយគឺបានទទួលការគ្រប់គ្រងហើយនឹងបានទទួលផលឧទាហរណ៍បើសិនជាការធ្វើយើងមានសញ្ញានៃការទទួលបានផលឲ្យគេលេងលោកកឹមសុខាឲ្យគេបទូបថយលោកកឹមសុខាអានឹងវាបានផលប៉ុន្តែបើសិនជាការយកលោកកឹមសុខាទៅធ្វើជាឧបករណ៍ភ្នល់ហើយសង្គមមួយមានការមិនទទួលស្គាល់ហើយកឹមសុខាក៏បន្តជាគុកអានឹងអាចជាតតិខុសចំណានពោះក៏ប៉ុន្តែមកដល់មុខនេះយើងមិនទាន់អាចវាយតម្លៃរវាងខុសនិងត្រូវបានទេប៉ុន្តែបើយើងមើលពីដំណើរការនៃការអនុវត្តសិលធម៌ដូចថ្មចំណានពោះពីខាងដើមហើយថាកាលណាយើងយកល្បែងទៀបមកលេងគឺយើងបានបន្ទាបអរិយាបថនិងក្រមសិលធម៌ខ្លួនយើងឯងក៏ប៉ុន្តែតណកាលនេះលោកហ៊ុនសែនគឺជាមនុស្សមានល្បិចហើយបើសិនជាលេងនយោបាយក្នុង
សមរភូមិនៃហ៊ុនសែនគ្រប់គ្រងបានគ្រប់ជំហានគ្រប់ជ្រុងនៃនយោបាយគឺយើងត្រូវតែមានសម្រេចចិត្តទាញចំណុចលបែងមកលេងតែស្មារតីក្រុមតែចង់ផ្ដាំផ្ញើទៅអ្នកនយោបាយគ្រប់ភាគីថាយើងលេងដោយប្រយ័ត្នប្រយែងហើយសម្លឹងមើលឥទ្ធិពលនៃការលេងរបស់យើងត្រូវតែឈលលើគោលជំហរមួយដែលអាចទាញទិលហើយក៏ព្យាករទុកមុនថាយើងនឹងទទួលជោគជ័យអាហ្នឹងយើងគ្រប់គ្រងបានបាទបងប្រគុំម្ចាស់សូមបន្តប្រគុំម្ចាស់បងហើយមកដល់ចំណុចនេះអាត្មាមើលឃើញអ្វីដែលលោកសំដឹងស៊ីលេងជាមួយនឹងហ៊ុនសែនដោយមានការយល់ដឹងអំពីអិរិយាបថមនុស្សទាំងពីរនេះលោកសំដឹងស៊ីក៏បានមើលឃើញអិរិយាបថលោកហ៊ុនសែនគឺជាប្រភេទមនុស្សចលនហើយបើសិនជាយកស្អីដែលហ៊ុនសែនធ្លាប់លេងយកតដាក់គឺហ៊ុនសែនរត់ចំប្រាវប៉ុន្តែមកដល់មុខនេះយើងឃើញថាក្រោយពីហ៊ុនសែនងាកមកភ្និលវាអាចជាចំណុចខាតនយោបាយរបស់គិតធំចឹងបានគិតចេញសារមួយគឺឈប់ឆ្លើយឆ្លងជាមួយទនឌិតសំរងស៊ីមកដល់មុខនេះគិតមានធេរវេលាចិត្តមួយខែហើយដែលគិតមិនឆ្លើយឆ្លងអញ្ចឹងណាអាត្មាគិតថារឿងដែលសំរងស៊ីវាយហ៊ុនសែនមិនត្រូវគឺហ៊ុនសែននៅស្ងៀមហើយបើសិនជាហ៊ុនសែននៅស្ងៀមមានតរោតតិកនយោបាយថ្មីទៅលេងតទៀតណែនពូដូច្នេះហើយបានយើងមើលជំហានជំហានទី1ចាប់ផ្ដើមពីការភ្និលអោយហ៊ុនសែនរសើបអោយហ៊ុនសែនផ្អើលក្រោយពីហ៊ុនសែនរសើបអានឹងគេឃើញអ្នកនយោបាយគេរុញទៅអោយព្រឹត្តិការណ៍ពីធ្នូដើម្បីអោយហ៊ុនសែនចាប់ផ្ដើមមានប្រតិកម្មមួយទៀតហើយយើងឃើញក្រុមហ៊ុនសែនចាប់ផ្ដើមចេញវិភាគតាមបណ្ដាញឧស្សាហកម្មព័ត៌មានរបស់កើតមកគឺចាប់ទុកថាលោកសំរងស៊ីនេះប្រធានស្ដីទីគណៈបកខ្មោចប៉ុន្តែមកដល់មុខនេះយើងឃើញក្នុងសហគមន៍អន្តរជាតិនិងក្នុងសមរភូមិនយោបាយក្នុងគណៈបកប្រជាជនកម្ពុជាតែម្ដងគ្រប់ពេលគឺនិយាយពីគណៈបកសង្គ្រោះជាតិបើគេចោទថាគណៈបកសង្គ្រោះជាតិស្លាប់ហើយគេនៅតែនិយាយជាមួយនឹងគណៈបកសង្គ្រោះជាតិយ៉ាងនេះមានន័យថាគេកំពុងទីខ្លាចហើយឧទាហរណ៍រឿងយកទៅធ្វើការប្រតិភិបើសិនជាខ្មោចនឹងវាងើបមែនក្រោយបន100ថ្ងៃហើយមនុស្សគេមិនសូវរំលឹកប្រហែលទេសំបីឆ្នាំផែលវិរិយជនលោកកែមលីផងមកសន្ធុះទៅមួយឆ្នាំមិនទាន់បានពេញមួយឆ្នាំផងមនុស្សចាប់ផ្ដើមភ្លេចបណ្ដើបណ្ដើដោយឡែកគណៈបកសង្គ្រោះជាតិមកដល់មុខនេះបើយើងគិតពី16វិច្ឆិកា2017មកដល់ឥឡូវគឺវាជាងមួយឆ្នាំហើយហើយការរំលឹកនឹងអន្តរជាតិព្យាយាមចូលទៅធ្វើអន្តរាគមន៍ដើម្បីឲ្យសង្គ្រោះជាតិដំណើរការឡើងមកវិញនឹងគឺនៅមានសកម្មភាពរស់រវើកដូច្នេះសូមមេត្តាគិតថាគណៈបកសង្គ្រោះជាតិគឺមានប្រលឹងព្រះអាទិត្យនៅតែរះហើយអ្នកណាដែលនិយាយថាព្រះអាទិត្យនៅតែរះទើបតែមានផែនដីថ្មីទើបតែមានកັບថ្មីបើកັບនឹងនៅតែកັບដដែលផែនដីដដែលព្រះអាទិត្យនៅតែរះហើយរឿងដែលស្មៃចង់ផ្ដាំផ្ញើទៅអ្នកនយោបាយដែលយើងសិក្សារៀនសូត្រអំពីកម្រិតនៃការបែកបាក់នយោបាយបើយើងប្រៀបធៀបពីគណៈបកមូលីនាការគណៈបកហ៊ុនសំពេចគឺមានបញ្ហាបែកបាក់អំពីការប្រកាន់ក្រមគឺក្រមខាងញាតិបញ្ឆៃក្រមផ្នែកព្រំព្រះហើយនៅពីនឹងចាប់ផ្ដើមដំបូងដែរដែលមានចាប់ផ្ដើមដោយអឿងហ៊ុននិងទួនចាយជាដើមដែលជានេះចេញមុខមកធ្វើការប្រហារបកហ៊ុនឯងហ្នឹងគឺឃើញរុញឲ្យគណៈបកសំពេចនៃហ៊ុនសំពេចហ្នឹងធ្លាក់ដល់ទៅកម្រិត0រីឯគណៈបកមូលីនាការក៏ដូចអញ្ចឹងដែរមនុស្សផ្ទៃក្នុង
ចំណុចនេះសមាទានទីលហើយក៏ជាស្ដែងក្រោយការបោះឆ្នោត2013ខែគឺពីថ្ងៃកក្កដាខែកក្កដាមកដល់ថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2013ហ៊ុនសែនបានប្រកាសចេញពីវាលស្រែមកថាយើងដល់ពីលវេលាបន្លាមុតយកបន្លាជួសដូច្នេះមានន័យថាមិនអាចយកតឡាកាមិនអាចយកស្ថាប័នរដ្ឋមិនអាចបោកព្រះមហាក្សត្រឲ្យជួយរំលាយគណៈបកសង្គ្រោះជាតិបានទេគឺត្រូវតែយកមនុស្សពីគណៈបកសង្គ្រោះជាតិទៅរំលាយគណៈបកសង្គ្រោះជាតិនៅពីហ្នឹងស្មារបានអង្គុយពិភាក្សាជាមួយលោកមន្ត្រីកែមដីថាបើសិនជាសេណារីយ៉ូ3គណៈបកសង្គ្រោះជាតិព្រមទទួលគេនឹងទុកគណៈបកសង្គ្រោះជាតិសេណារីយ៉ូទី1គឺគេយកលោកសំដឹងស៊ីឬក៏អ្នកស្រីជូឡុងស៊ូមរ៉ាឲ្យទៅកាន់ធំគេអាចទម្លងទូនីតិឲ្យដល់ទៅសម្ដេចជូឡុងឬក៏សម្ដេចសំដឹងស៊ីបើព្រមហើយបើសិនជាព្រមដល់កម្រិតនោះគណៈបកសង្គ្រោះជាតិវាឃ្លាកប្រជាប្រិយវាសាបគណៈបកនឹងនៅដើរតទៅទៀតមួយសន្ទុះក្រោយពីការវិភាគយើងឃើញថាភូមិសែនបានអន្ទងឲ្យលោកសំដឹងស៊ីចូលទៅធ្វើប្រធានក្រុមប្រធានក្រុមកណ្ដាលរាជភិតិចប៉ុន្តែអត់ដល់កម្រិតដែលពួកថ្មវិភាគទេកម្រិតដែលពួកថ្មវិភាគគឺចូលទៅក្នុងស្ថាប័នរដ្ឋហើយទូនីតិធំខ្ពស់បំផុតដោយគេដែរប៉ុន្តែនៅពេលហ្នឹងលោកសំដឹងស៊ីអត់បានទទួលទូនីតិហ្នឹងក៏គឺគាត់រុញមកសេណារីយ៉ូទៀតគឺរុញឲ្យក្រុមប្រការកាន់កិច្ចការដល់ពួកពីរនាក់ហ្នឹងគាត់កាន់កិច្ចការគាត់យល់ពីជំរឿននយោបាយហើយពួកគាត់ទាំងពីរយល់ថាមានទុននយោបាយសម្រាប់លេងនយោបាយក្នុងមរភូមិនយោបាយផ្នែកគឺគាត់អត់ដេកគ្នាដូច្នេះហើយបានហ៊ុនសែនរុញមកដល់គណៈកាល8ហើយសេណារីយ៉ូទី2ធំគឺពួកថ្មវិភាគទុកថាបើមានមនុស្សពីក្នុងគណៈបកសង្គ្រោះជាតិហ៊ានដាក់ពាក្យបណ្ដឹងទៅតុលាការគឺតឡាកាកាត់ក្តីអុយអ្នកដាក់ពាក្យប្តឹងពីក្នុងគណៈបកនឹងឈ្នះក្តីហើយយកបកនឹងទៅគ្រប់គ្រងប៉ុន្តែដោយសារគណៈបកសង្គ្រោះជាតិមានសហការីមានថ្នាក់ដឹកនាំស្មោះត្រង់នឹងប្រជាពលរដ្ឋស្មោះត្រង់នឹងបករបស់ខ្លួនក៏អត់មានអ្នកណាហ៊ានចេញមុខធ្វើអញ្ចឹងបានគេប្រើមនុស្សពីខាងក្រៅឲ្យទៅដាក់ពាក្យប្តឹងតាមយន្តការបានទើបគេរំលាយហើយគេមើលឃើញសេណារីយ៉ូទី3ថាវាអត់ងើបទេបកនេះទោះជាហៅប្រឹងហៅខ្មោចប្រឹងធ្វើបន100ថ្ងៃក៏គណៈបកនេះអត់ងាប់ដែរដូច្នេះបានគេលីងសេណារីយ៉ូទី3កាត់ក្បាលពុះទ្រូងរុងយោធ្លើមគឺកាត់ក្បាលម៉ាស៊ីនឲ្យញែកដាក់ពីគ្នាដាក់គុកមួយឲ្យយូរមួយឲ្យចេញក្រៅផុតហើយទុកឲ្យអ្នកដែលជាដើមទ្រូងគណៈបកគឺគណៈកម្មការនយោបាយសមាជិកគណៈកម្មការនយោបាយនោះជាទ្រូងគេបំបែកគេរុងយោអានឹងគេពុះទ្រូងនឹងចេញពូទ្រូងហើយគេរួងយកអ្នកណាគឺរួងយកសមាជិកក្រុមប្រសាគុំសង្កាត់អន្តងទុកពេលអុយរហូតដល់ថ្ងៃ26ដូចជាថ្ងៃ26វិច្ឆិកាហ៊ុនសែនទុកពេលអុយដើម្បីអុយផ្លើមរបស់គណៈបកសង្គ្រោះជាតិនឹងរស័តរស័យអញ្ចឹងអាត្មាប្រៀបធៀបថាសមាជិកក្រុមប្រសាគុំសង្កាត់ជាផ្លើមរបស់គណៈបកសង្គ្រោះជាតិគណៈកម្មការនយោបាយជាទ្រូងដែលការពារជួយគុំក្រងរបស់ជាក្រុមការងារជាក្រុមការងារទៅជួយធ្វើការកម្មតាមមណ្ឌលមួយមួយតាមស្រុកមួយមួយហ្នឹងអញ្ចឹងគេពុះទ្រូងបានហើយគេរួងយកពួកគុំសង្កាត់ក្បាលគេប្រវែងបានហើយគេធ្វើសេណារីយ៉ូនេះអត់បានគេលេងសេណារីយ៉ូទី4មកដល់ម៉ោងនេះគឺគេរុញទូកបណ្ដោយទឹកទី1គេបញ្ជ្រាបមនុស្សតាមប្រព័ន្ធសាយប័រតាមប្រព័ន្ធអន្តរបណ្ដាញអោយមកជួយចូលរួមបើមើលទៅសន្ទុះនៃការជីប្រមាថទៅលើលោកសំរងស៊ីច្រើនមិនសប្បាយចិត្តទៅលើលោកសំរងស៊ីច្រើនគេមានមនុស្សដែលចាំលេងធ្វើគេអនីក្លែងក្លាយគេមានមនុស្សដែលចាំជួយជាបន្តដើម្បីឲ្យមើលទៅសភាពនៃការលើងមកកាន់ទូនីតិស្ដីទីរបស់លោកសំនឹងទីគឺជាសភាពអាប់អួរដូច្នេះបើសិនជាយើងមើលយើងរៀនសូត្រពីបរិបទអស់ទាំងនេះបើយើងប្រកាន់ជំហរនយោបាយរួមរួម
ហើយកុំអោយនិយាយពាក្យផ្សះផ្សាជាតិរូបរួមធ្វើការជាក្រុមកុំអោយនិយាយតាមមិត្តយើងត្រូវហ៊ានធ្វើដំណើរទៅគួយជាមួយគ្នាហើយមកដល់មុខនេះជាសំណួរហេតុអ្វីបានក្នុងអន្តរកាលមួយឆ្នាំដែលគេចាប់លោកកឹមសុខានិងសំនឹងស៊ីនៅក្រៅប្រទេសហេតុអ្វីក៏មិនឃើញមានតំណាងរាស្ត្រចេញមុខធ្វើសកម្មភាពទី1យើងឃើញសកម្មភាពធ្វើបាតកម្មនៅកូរ៉េខាងត្បូងនៅប្រទេសជប៉ុននៅសហរដ្ឋអាមេរិកកាណាដាបារាំងអូស្ត្រាលីគឺអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអ្នកធ្វើហើយតើតំណាងរាស្ត្រ55អ្នកដែលអ្នកខ្លះមានសមត្ថភាពមានលទ្ធភាពអាចចូលរួមបាតកម្មបានទៅពូននៅកន្លែងណាបើសិនជាចង់ខៃសេចក្តីឲ្យត្រូវមកដល់មុខនេះគឺអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអ្នកដឹកមុខគណៈបកថ្នាក់ដឹកនាំគណៈបកបានបោះបង់ទូនីតិមិនចូលរួមហើយពួកយើងអ្នកខំស្រែករួមទាំងអាត្មាផងរងទឹកកករងកណ្ដាលថ្ងៃរងហាត់ភ្លៀងប្រគុណម្ចាស់ខ្ញុំកណាចង់ស្លេះប្រគុណម្ចាស់ទៅចំណុចនេះសិនខ្ញុំកណាចង់អញ្ជើញអាដាមម៉ៅមនីវ៉ាន់ដើម្បីឆ្លើយតបត្រង់ចំណុចនេះបើតាមបរិយាកាសបុតបន្ទិញមានលេខាមិញគឺថាមេដឹកនាំគណៈបកសង្គ្រោះជាតិនឹងមានតំណែងរាជជាដើមនឹងចាប់ផ្ដើមអសកម្មហើយអ្នកគ្រប់គ្រងទៅវិញទេដែលអ្នកដឹកនាំកន្លងមកអាដាមសូមឆ្លើយតបបាទខ្ញុំយល់ឃើញថាអ្វីដែលប្រគុណចាស់លោកមានសង្ឃិកាបាញ់បាញ់នេះត្រង់ចំណុចថាអសកម្មរបស់ក្រមអ្នកតំណាងរាយើងឃើញថាវាមានទស្សនៈពីរដូចនេះប្រហែលជាព្រះអង្គចាំហើយលោកចន្ទច័ន្ទបុត្រក៏ចាំនៅពេលដែលគេរំលាយគណៈបក្សសង្គ្រោះជាតិទស្សនៈរបស់ខ្ញុំគឺខ្ញុំអំពាវនាវឲ្យអ្នកតំណាងរាស្ត្រទាំងអស់នៅក្នុងប្រទេសដើម្បីនៅជាមួយប្រជាពលរដ្ឋនៅជាមួយសកម្មជនដើម្បីធ្វើការនៅក្នុងប្រទេសដើម្បីឲ្យមានភាពកក់ក្ដៅទៅលើសកម្មជននិងប្រជាពលរដ្ឋហើយខ្ញុំយល់ឃើញថាបើចង់តស៊ូដោយអហិង្សាគឺមានតែយើងទាំងអស់គ្នារួមរស់សាមគ្គីគ្នាហើយនៅជើងឲ្យជាប់ដីនៅក្នុងប្រទេសហើយធ្វើការតស៊ូដើម្បីស្វិតស្វាញហើយឈានប្រឈមហើយជនអ្នកនៅក្នុងប្រទេសកន្លងមកនឹងដែលថាធ្វើការស្វិតស្វាញតើបានធ្វើការអីខ្លះអ្នកដែលមិនចេញមកក្រៅប្រទេសអាដាមមែនទេទៅគឺនៅពេលដែលគេចាប់អាដាមប្រធានគុណសថាភ្លាមគឺគណៈបកជាសិស្សគឺសមាជិកអចិន្ត្រៃយ៍បានប្រជុំគ្នាបានសម្រេចចែកចេញជាពីរក្រុមគឺក្រុមអ្នកតំណាងរាស្ត្រចែកចេញជាពីរក្រុមក្រុមការងារអ្នកដែលមានវត្តមាននៅក្នុងប្រទេសពេលនោះយើងបានធ្វើសកម្មភាពយ៉ាងផុសផុសយើងចុះពីខេត្តមួយទៅខេត្តមួយលើកទឹកចិត្តជំរុញឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតឲ្យបានច្រើនហើយប្រជាពលរដ្ឋមានការគាំទ្រពីកសកម្មភាពលះបង់របស់មានដឹកនាំគណៈបកជាពិសេសអាដាមប្រធានគឹមសុខាបានធ្វើបដិកម្មឈានប្រឈមនឹងការជាប់គុកបាទពេលនោះឯងគឺថាចរន្តនៅក្នុងប្រទេសនឹងមានការផុសផុសមែនទេប៉ុន្តែអាដាមប្រធានសំរងស៊ីគាត់មានទស្សនៈផ្ទុយពីខ្ញុំទៅវិញគាត់បានអំពាវនាវឲ្យសកម្មជនឃុំសង្កាត់នឹងអ្នកតំណាងរាស្ត្រទាំងអស់បើមានការគម្រាមកំហែងឬដោយបច្ច័យណាមួយគឺសុំឲ្យចេញទៅក្រៅទាំងអស់ហើយយើងឃើញថាមានក្រុមប្រឹក្សាគុំសង្កាត់ច្រើនណាស់ដែលចេញទៅប្រទេសថៃហើយ
នៅទីបង្កត់នៅប្រទេសថៃគ្មានការទទួលខុសត្រូវច្បាស់លាស់គាត់ក៏ត្រឡប់ទៅមានទុកប្រទេសវិញនេះផងចំណុចហ្នឹងហើយដែលមានទស្សនៈខ្វែងគ្នានេះហើយវាគ្មានការមានការជជែកពិភាក្សាគ្នាឲ្យបានដល់អត់អន់ហ្នឹងហើយតែមានកម្រិតទីតើកាលណាមានកម្រិតទីវាមានលក្ខណៈខ្វែងគ្នាខ្ញុំឧទាហរណ៍នៅពេលនោះដែលបើខ្ញុំធ្វើសកម្មភាពខ្លាំងខ្លានៅក្នុងប្រទេសហើយជាក់ស្ដែងបើបងប្អូនជនជាតិខ្មែរទាំងអស់តាមដាននៅក្នុងប្រព័ន្ធ Facebook ខ្ញុំនៅក្រោយរំលាយគណៈបកគឺថាសកម្មភាពខ្ញុំចុះពុរដ្ឋានខ្លាំងខ្លាហើយប្រជាពលរដ្ឋសកម្មជនអបអរសាទរខ្លាំងមែនទែននៅពេលនោះបែរទៅជាស្ដាប់ដឹកនាំកពូលរបស់គណៈបកគាត់ព្រួយបារម្ភទៅវិញបាទរហូតដល់គាត់ទៅធ្វើសន្និសីទគាត់ទៅធ្វើវីដេអូឃ្លីបនៅទីក្រុងរោងចោតប្រកាន់ថាខ្ញុំនឹងបំរុងនឹងធ្វើរដ្ឋហាបាបាទធ្វើរដ្ឋហាបាខ្ញុំវាត្រូវរងអយុត្តិធម៌នៅលើអយុត្តិធម៌ពេលដែលខ្ញុំប្រឹងធ្វើការងារស្ម័គ្រយ៉ាងសកម្មទឹកមុំប្រទេសសូម្បីតែអាយុជីវិតមិនខ្លាចស្វាផងមិនខ្លាចប្រឈមនឹងការជាប់គុកផងប៉ុន្តែទៅរងគ្រោះថាខ្ញុំនឹងចង់ធ្វើរដ្ឋហាបាហើយដល់ពេលគេរំលាយប៉ះខ្ញុំសង្ងំខ្លួនគេថាខ្ញុំណាទទួលលេខសការៈពីគណៈបច្ចណ្ណាយហើយបាននៅទៀតតើខ្ញុំនឹងវារងសភាពយ៉ាងណាអញ្ចឹងហើយបានខ្ញុំសម្រេចចិត្តថាខ្ញុំត្រូវតែដកខ្លួនមួយរយៈសង្ងំខ្លួនមួយរយៈដោយសារតែសកម្មជនសកម្មជននិងស្នាក់ដឹកនាំមួយចំនួនហើយជាពិសេសឯកឧត្តមប្រធានគឹមស្ថាដែលនៅក្នុងពន្ធនាគារស្ដាប់តែស្ដាប់ខ្ញាល់ចេញពីពន្ធនាគារមកអស់ខ្ញុំនឹងអត់ធ្មត់ស៊ូទ្រាំណាស៊ូទ្រាំគាត់ស្គាល់នៅទឹកចិត្តខ្ញុំច្បាស់លាស់អាដាមមានប្រសាសន៍ពីចំណុចដែលស្ដាប់ទៅសម្ដីនៃសកម្មជនសកម្មនារីនឹងហើយដែលខ្ញុំសុខចិត្តនៅស្ងៀមហើយខ្ញុំចេញមកប្រតិកម្មមួយរយៈបាទបាទអាដាមមានប្រសាសន៍ខ្ញុំបាទស្ដាប់ទៅហាក់ដូចជាមានការផ្ទុយគ្នារវាងទស្សនៈរបស់អាដាមទាំងពីរនឹងទី1អាដាមថានៅក្នុងប្រទេសកម្ពុជាអាដាមបានធ្វើចលនាឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតដូចជាដើមហើយបើសិនជាអត់មានគណៈបកសង្គ្រោះជាតិផងមានន័យថាទៅបោះឆ្នោតឲ្យខាងណាអានឹងខ្ញុំចុះឈ្មោះបោះឆ្នោតចុះឈ្មោះបោះឆ្នោតបាទបាទហើយទី2គណៈកម្មាធិការគឺគណៈបកសង្គ្រោះជាតិគឺធ្វើសកម្មភាពជាមួយនឹងប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតដើម្បីបោះឆ្នោតឃុំសង្កាត់នៅទីនោះអូបាទអរគុណចំពោះការបោះឆ្នោតនេះខ្ញុំបាទចង់សួរឲ្យបាទខ្ញុំបាទចង់សួរឲ្យអាដាមបកស្រាយច្បាស់ចំណុចនឹងខ្លាចក្រៃលួអ្នកស្ដាប់ច្រឡំចំណុចទី2អាដាមក៏បានសារភាពថាមានការសំណូមពរពីសកម្មជនមានការសំណូមពរពីអាដាមកឹមសុខាផ្ទាល់ថាអាដាមសង្ងំស្ងៀមសិនដើម្បីរក្សាសវត្ថភាពដើម្បីឲ្យចេញទៅក្រៅប្រទេសអីជាដើមយើងជជែកគ្នានឹងបានច្រើនទៅហើយហើយខ្ញុំមានអ្នកហៅចូលមកភ្ជាប់បាន2អ្នកទៅហើយដូច្នេះខ្ញុំចង់ប្រគល់សំណួរទី1នេះទៅលោកលីមេងពីខេត្តកណ្ដាលបាទលោកលីមេងសូមអញ្ជើញចូលរួមជាមួយយើងដោយដាក់សំណួរឬមួយក៏បញ្ចេញមតិយោបល់យ៉ាងខ្លីបាទលោកលីមេងបាទបាទជាធម្មខ្ញុំបាទសូមជម្រាបបាទជាធម្មខ្ញុំបាទសូមជម្រាបសួរបងជំនាញបកហើយនៅក្នុងជំនឿសួរតើវាមិនទាំងពីរមានប្រតិកម្មទៅបន្តិចនឹងណាសូមស្វាគមន៍ហើយនៅក្នុងជំនឿសួរអាចដល់មកមួយវ៉ាន់បាទសូមជួយលោកបាទជួយសួរបាទខ្ញុំស្ដាប់បាទខ្ញុំ
ខ្ញុំស្ដាប់សម្ដីរបស់ឯកឧត្តមវិញមិនថាទស្សនៈគឺគ្នារវាងឯកឧត្តមនិងឯកឧត្តមសំរងសីតើពេលហ្នឹងពេលដែលគេរំលាយគណៈបក្សប្រជាជាតិឯកឧត្តមមានបានចោះដល់មូលដ្ឋានពេលដែលគេអំពាវនាវឲ្យចោះឲ្យក្រុមសាខុមអនុគមចោះចូលគឺសារឯកឧត្តមមានមកស្អាងស្អាងខ្ញុំបាននៅស្អាងខេត្តកណ្ដាលបាទខ្ញុំមានលីនៅស្អាងខេត្តកណ្ដាលហើយពេលហ្នឹងខ្ញុំនៅមូលដ្ឋានមានដឹងច្បាស់ណាស់ខ្ញុំដឹងច្បាស់ថាទីធ្វើអីទីបំពោយ៉ាងម៉េចទីលេងលេងយ៉ាងម៉េចអត់ចោះចូលណាស់មិននៅមិនព្រមចោះចូលសុខទុក្ខទៅជាស្រែទៅចូលស្មៅអីជាដើមរៀននៅផ្ទះគេពេលនៅផ្សាររសារដល់ប្រទេសខ្លួនខ្ជិលនឹងនៅប្រជុំមុខឯកាអត់លេងលេងមកគេតាមលោកមានដឹងផងណាស់ដែលលោកមានទស្សនៈដូចគ្នាពេលហ្នឹងទីទីលោកនិយាយអំពីលក្ខន្តិកៈរបស់គណៈបច្ចុប្បន្នខ្ញុំទទួលស្គាល់លក្ខន្តិកៈគណៈបច្ចុប្បន្នតែលោកហ៊ានទេមកដឹកនាំធ្វើសមាធិនៅក្នុងប្រទេសខ្ញុំចូលរួមជាមួយលោកប្រសិនណាលោកហ៊ានខ្ញុំទៅចូលរួមទីពោះបើលក្ខន្តិកៈទៅក្នុងប្រទេសហើយក៏ហៅសមាជិកអតីតក្រុមប្រឹក្សាឃុំសង្កាត់នៃឃុំរបស់យើងទៅចូលរួមធ្វើសមាធិអញ្ចឹងបើលោកធ្វើយកមកធ្វើខ្ញុំនឹងចូលរួមហើយលោកបដិសេធទេនៅទីខ្វះសមរេសីក៏លើកសំណងពីអីចឹងខ្ញុំចូលរៀនជាមួយលោកជាមួយថាតើលោកឃើញខ្លួននៅក្នុងប្រទេសតែស្គាល់ទៅវិញខ្ញុំក៏ថាលោកបានមកធ្វើបានហ្នឹងពីព្រោះខ្ញុំមកពិសោធន៍ខ្ញុំស្គាល់ប្រមាណថ្ងៃថ្ងៃទី16ខ្ញុំបានពីមេងបានជួបជុំគ្នាហើយកាហ្វេតវិយានៅស្អាននេះដល់ពេលខ្ញុំបានធ្វើវីដេអូឃ្លីបមួយខ្ញុំបានធ្វើវីដេអូឃ្លីបមួយសំផុសជាសាស្ត្រក្រុមពោសុំលោកទាំង118នាក់សង្គមសុខចូលសំខិតធ្វើនយោបាយអីកុំចោលពួកខ្ញុំនៅខាងក្រោមនេះសង្ឃឹមលើអស់លោកហើយសង្គមខាងតាក់ខ្ញុំតែខំធ្វើការអីចឹងទៅតែទីសំផុសលោកដឹងទេថ្ងៃនេះចាប់ពីម៉ោង8កន្លះដល់ម៉ោង1គេហៅខ្ញុំទៅធ្វើនៅអធិការដ្ឋាននគរបាលគាត់តែលោកយល់ទេតែលោកដឹងថាតើអ្នករួមសម្ពាធផ្នែកយុវខាននេះគាត់រួមទៅតាមណាគាត់ខំប្រឹងខំស្មើវិញណាលោកដូចមិនខំខ្លះដែលជាអតីតសកលទូទាំងគាត់ទៅបងស្រីដើម្បីរៀនជីវិតគាត់មិនសំណោះនឹងស្បាយវាខែហ្នឹងឯងតែលោកយល់បើថាលោកអាចធ្វើបានខ្ញុំចូលរួមធ្វើខ្ញុំចាំតែចូលរួមហើយខ្ញុំបាននិយាយហើយខ្ញុំថាអ្នកណាក៏ដោយឲ្យតែអាចគឺឲ្យលោកប្រធានគណៈកម្មាធិការមានសិទ្ធិប្រតិភពឡើងវិញហើយនឹងឲ្យគណៈបក្សប្រជាជាតិដំណើរការជាធម្មតាឡើងវិញបកលនៅអសនៈក្រមសាគមនៃកាត់នៃគុំក្រុមប្រឹក្សាប្រខែទីដើមឲ្យមកគណៈដឹកនាំគុំកាត់នេះមកវិញគឺខ្ញុំស្គាល់ទៅអង្គនឹងទីនេះតែឲ្យបានគឺតែដល់ទីអត់តែកាលៈទេសៈទីនេះអរគុណលោកលីមេងតាមពិតខ្ញុំស្ដាប់លោកលីមេងបាទលោកលីមេងខ្ញុំស្ដាប់លោកលីមេងទៅស្ដាប់វីរភាពរបស់លោកការស្មោះស្ម័គ្ររបស់លោកចំពោះគណៈបក្សសង្គ្រោះជាតិនឹងគឺសម្បើមណាស់ទុកតែប្រជុំមុខយ៉ាងណាក៏ដោយចុះជួអារម្មណ៍ណាស់ហើយខ្ញុំសន្យាថាថ្ងៃណាមួយខ្ញុំនឹងមានឱកាសបានជួបលោកលីមេងពិភាក្សាហើយឬមួយក៏សម្ភាសលោកដែរផ្ទាល់ប៉ុន្តែពេលវេលាវាច្រើនណាស់ទៅហើយខ្ញុំចង់ផ្ដល់ឱកាសនេះជូនអាដាមម៉ៅមូនីវ៉ាន់ដើម្បីឆ្លើយតបនឹងលោកលីមេងបន្តិចវិញបាទសូមអញ្ជើញអាដាមម៉ៅមូនីវ៉ាន់បាទបាទខ្ញុំសូមអរគុណណាស់លោកលីមេងមែនទៅខ្ញុំសូមជម្រាបថាលោកលីមេងថា
ខ្ញុំក៏ជាថ្នាក់ដឹកនាំកម្ពុជាគណៈបកមួយរូបដែលតែងតែតស៊ូស្វិតស្វាញហើយខ្ញុំមែនទែនទៅគឺខ្ញុំក្រោយតែមុនក្រោយចាប់ឯកឧត្តមប្រធានគណៈសភាគឺខ្ញុំបានធ្វើសកម្មភាពយ៉ាងផុសផុសគឺថាយ៉ាងសកម្មបំផុតលោកខ្ញុំយល់ឃើញថាថ្នាក់ដឹកនាំមួយចំនួនចេញក្រៅប្រទេសអស់ហើយដូច្នេះខ្ញុំធ្វើសកម្មភាពដើម្បីទៅលើកទឹកចិត្តទៅជួបជាមួយនឹងសកម្មជនក៏ដូចជួបជាមួយប្រជាពលរដ្ឋដើម្បីលើកទឹកចិត្តប្រជាពលរដ្ឋហើយខ្ញុំសូមគោរពណាស់នៅវីរភាពរបស់ក្រុមប្រឹក្សាឃុំសង្កាត់របស់យើងនៅឯមូលដ្ឋានទោះបីជាស្គីគម្រាមកំហែងគេសម្លុតគេទិញទឹកចិត្តយ៉ាងណាក៏យើងនៅតែរក្សាខ្លួនយើងរក្សានៅអបង្គតិយើងរក្សានៅភាពស្មោះត្រង់របស់យើងជាមួយជាតិនិងមាតុភូមិរបស់យើងរហូតមកដល់នៅពេលនេះហើយខ្ញុំសូមធ្វើការកត់សម្គាល់ឆ្លើបន្តិចដែរតកតងទៅនឹងចំណុចបដិជ្ជគុណលោកមានសង្ឃិកាចំពោះទស្សនៈខ្ញុំកណាវិញយល់ឃើញថាការដែលយកឯកឧត្តមប្រធានគណៈសុខាទៅស្នល់ជាមួយនឹងនាយករដ្ឋមន្ត្រីដែលជាអ្នកមានអំណាចកំពូលបំផុតនោះខ្ញុំថាយើងដឹងហើយថាវាអសិលធម៌ក៏ប៉ុន្តែខ្ញុំគិតថាទស្សនៈរបស់ខ្ញុំយល់ថាពីការដាក់បន្ទុកបន្ថែមទៀតដាក់បន្ទុកថែមទៀតទៅលើឯកឧត្តមគណៈសុខាបាទព្រោះយើងដឹងហើយថាសកម្មភាពដែលគណៈបកសង្គ្រោះជាតិក្រោយពីគេរំលាយយើងឃើញថាមន្ត្រីថ្នាក់ដឹកនាំដែលនៅក្រៅស្រុកជាពិសេសមន្ត្រីដែលធ្វើការងារទូតនឹងគឺគាត់បានប្រឹងប្រែងគ្រប់គ្នាដើម្បីធ្វើការងារហើយពន្យល់ប្រាប់អន្តរជាតិហើយអន្តរជាតិគេយល់ច្បាស់ហើយគេអាដាមម៉ៅមនីវ៉ាន់បាទអាដាមម៉ៅមនីវ៉ាន់ជាបាទសុំទោសដោយហេតុថាដែលហេតុថាអស់ម៉ោងទៅហើយអាដាមហើយចំពោះការដែលថាការភ្នាល់គ្នារបស់លោកសំរងស៊ីដាក់បន្ទុកឬមិនដាក់បន្ទុកយ៉ាងណានោះយើងនឹងតាមដានតទៅទៀតហើយសល់មួយនាទីចុងក្រោយខ្ញុំកណាសូមស្វាយមង្គមប្រគុណម្ចាស់បុត្របន្ទិញសូមប្រគុណម្ចាស់មានទស្សនៈចុងក្រោយជុំវិញរឿងដែលថាការដែលលោកសំរងស៊ីហក់ចូលមកកាន់គណៈបកសង្គ្រោះជាតិវិញនេះអាចធ្វើឲ្យសង្គ្រោះជាតិបែកបាក់ឬមួយក៏អាចជួយសង្គ្រោះគណៈបកនេះបានជាទស្សនៈចុងក្រោយរបស់ប្រគុណម្ចាស់បាទមួយនាទីគត់ពោជិនដនពោថ្មគឺថាមិនបង្កការបែកបាក់ទេផ្ទុយទៅវិញយើងមានលទ្ធភាពអាចធ្វើការជាមួយគ្នាទី1ដោយផ្អែកទៅលើគោលការណ៍ដើមគឺជាសហប្រធានហើយលោកសំរងស៊ីជាសហប្រធានឡើងមកកាន់ការងារពេលនេះគឺគាត់អាចបើមិនអាចគ្រប់គ្រងបាក់បាន 100% ទាំងស្រុងនៅមានមតិផ្ទុយខ្លះក៏ប៉ុន្តែចំនួននៃអ្នកចូលរួមសកម្មគមត្រូលសកម្មភាពរបស់លោកសំរងស៊ីវាអាចជួយបង្ហាញទៅសកម្មជនមូលដ្ឋានថាគណៈបកយើងនៅមានចំហហើយមតិដែលនៅផ្ទុយជុំវិញរបេះរបស់ខាងៗវាអាចកាត់បន្ថយបានប៉ុន្តែបើសិនជាយើងទុកការបើកការវាយប្រហារពីភាគីណាមួយឲ្យកាន់តែធំដោយគ្មានបង្គោលណាមកចូលរៀងជារនាំងឬក៏ជាទនុបបិទការហូលំហូរនៃការវាយប្រហារគ្នាទេនឹងបានជាដំណើរការនៃការបែកបាក់ប៉ុន្តែផ្ទុយទៅវិញការចូលមករបស់លោកសំរងស៊ីបើយើងមើលរូបភាពបើយើងប្រៀបធៀបពីលក្ខណ្ឌិកៈវាអាចឆ្កងប៉ុន្តែបើយើងមើលពីទស្សនវិជ្ជានយោបាយជាក់ស្ដែងដែលមិនអនុញ្ញាតឲ្យយើងអនុវត្តលក្ខណ្ឌិកៈនៅក្នុងប្រទេសធ្វើសម័យនៅក្នុងប្រទេសដើម្បីជិះតាំងបាន
ការរោទីតាំងណាមួយការរៀបចំនីតិវិធីណាមួយដែលជួយជំរុញទប់ស្កាត់កុំអោយលំហូរនៃការវាយប្រហារកុំអោយលំហូរនៃការប៉ុនប៉ងរំលាយបាក់យើងចូលយើងអាចទប់បាននោះជាវិធីដែលល្អបំផុតប្រគុណម្ចាស់ពូអស់មកហើយប្រគុណម្ចាស់សល់ប្រមាណសេខិនចុងក្រោយប្រមាណវិនាទីចុងក្រោយនេះប្រគុណម្ចាស់ចុងខែនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងធ្វើបុណ្យ3យប់3ថ្ងៃឧទ្ទិសដល់អ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែជាគោលនយោបាយឈ្នះឈ្នះប្រគុណម្ចាស់តាថ្ងៃសុក្រនេះយើងផ្សាយពាណិជ្ជកម្មថាប្រគុណម្ចាស់ឡើងមកបកស្រាយពីទស្សនៈរបស់ប្រគុណម្ចាស់ជុំវិញរឿងបុណ្យ3យប់3ថ្ងៃគោលនយោបាយឈ្នះឈ្នះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបាននេះប្រគុណម្ចាស់ថ្ងៃសុក្រនេះបានអញ្ចឹងលោកនាងជាទីមេត្រីថ្ងៃសុក្រសប្តាហ៍នេះយើងនឹងមានកិច្ចពិភាក្សាដោយមានវាគ្មិនកិត្តិយសរបស់យើងគឺបដិជនបុត្របុនទិញយើងនឹងពិភាក្សាគ្នាអំពីគោលនយោបាយឈ្នះឈ្នះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគេនឹងធ្វើពិធីបុណ្យ3យប់3ថ្ងៃនេះសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណអាដាមម៉ៅមនីវ៉ាន់អរគុណលោកអ្នកស្ដាប់